បាទទៅជួបអ្នកជំងឺបន្តិចសិនបាទមកខាងណាវិញញោមមកខាងណាវិញសុំទោសអត់បានទេវល់លេចញោមណាអត់បានទេមកខាងណា ខ្ញុំលោត ស្លូតស្លូតបាត់ដបង សិលមិញ ស្លូតបាត់ដបងអា ចាមួយបាត់ដបង អូបាត់ដបងចុះខាងនេះមួយនេះហ្នឹង អត់ទេ នេះខាងនេះមកខាងណា ដល់មួយជ័យ អូដល់មានជ័យហេបែកផ្លូវតែមួយហើយចេះធ្វើទុកមិនបីក្រុមមិនមកមិនតាន់មកមួយក្រុមទៀតចុះខាងនោះឈឺអីមុខដូចពលឺញ៉ែញ៉ៃមែនអើពលឺហ្នឹងពលឺកន្លែងនេះសុំនិយាយត្រង់ត្រង់អត់មានធ្ងន់ថាងអត់ធ្ងន់អីទេព្រោះមើលទៅពលឺនេះពលឺប្រជះសកៃពលឺរងាប់បាទហេមកក្នុងសីមាខ្ញុំខ្ញុំមិនដឹងហ៎បាទហើយបើសិនជាអង្គុយឈ្ងៀមឲ្យពីណាមកមើលមើលមិនបឹមគេថាគ្រូផេះគ្រូកាមចេះតែនិយាយហ្មងមនុស្សនៅអង្គុយមនុស្សនៅអីចឹងមិនក៏ថាពលឺរងាប់តែខ្ញុំថាតាមពលឺតាមដាច់មិញគងវាប្រាប់បើអត់មកដល់តាន់ក្នុងថ្ងៃនេះរាប់ពីថ្ងៃស្អែកទៅ8ថ្ងៃទៀតពិបាកអន្ទប់ថប់ថប់ហើមហ៎ហាត់ហាត់ថប់ហ្មងហ៎ណាប្រហែលថ្ងៃទៀតមានរឿងដែលកើតឡើងមិននឹកស្មានដល់បើសិនជាកូនយំយំបោកខ្លួនហ្មងម៉ែអញអត់ធ្ងន់ផងហ្នឹងឡើងសុំនិយាយត្រង់ត្រង់អញ្ចឹងបាទប៉ុន្តែបន្តិចទៀតបានផលឡើយចង់អាចងចង់អាដាក់ចង្វាក់ចង់អីមិនក៏ដោយឃើញស្ដែងស្ដែងនេះប៉ាហ៊ីដូចថតកុនដូចបោកប្រាស់អីហ្នឹងព្រោះវាស្ដែងស្ដែងពេកខ្លះដាក់ចង្វាក់ខ្លះចង7 8ឆ្នាំ10ឆ្នាំអត់ស្គាល់សាច់ញាតិអត់ស្គាល់មនុស្សទាំងអស់ស្គាល់ម៉ែឪឆៃទាំងលេមួកទៀតដល់មកដល់ចុចបន្តិចដាក់ទឹកដៃតិចឲ្យស្រ័យឲ្យស្រ័យឲ្យដោះខ្នោះអត់ចង់ហ៊ានដោះទៀតឡងមកដោះទៅធម្មតាខ្ញុំឲ្យបានឃើញឲ្យខោខ្ញុំនឹងឲ្យអាវឯណាឡើយច្រើនណាបាទអញ្ចឹងមកឡៃគ្រូផេះគ្រូកាមដូចប៉ាហ៊ីដូចអាខោនឬក៏មៀមួយចំនួនទូចថាដូចបោកប្រាស់ក៏ថាដែរបាទមកគេអត់បានឃើញផ្ទាល់ផងបាទហេកុំកុំសូវជឿពេកមុនជឿត្រូវការពិចារណាជឿងប់ងល់ពេកជឿខ្លាំងពេកនាំមកការចាញ់បោកហ្នឹងអញ្ចឹងមនុស្សចាញ់បោកបុគ្គលណាម្នាក់ម្នាក់មនុស្សចាញ់បោកមនុស្សដោយសារអីខ្ញុំឯងថាមើលដោយសារលោភលន់តែលោភលន់មានការចាញ់បោកហ៎ឬក្រុមគ្រួសារឈឺមួយចេះមួយឬគ្រូនេះបកែទៅគ្រូនោះបកែទៅមានលុយទៅអត់លុយចងការគេទៅអាលុយក៏អស់អាភៈគេក៏ភៈវេទនាបាទតែមកកន្លែងនេះដូចអត់ឃើញមានដែលមកឲ្យដដែលផងខ្ញុំណារហូតតែ2 3ថា3ចុះរហូតតែ3%មានទៀតបើមាន2% 3%តើអ្នកនឹងអត់ស្ដាប់ណាបើស្ដាប់ឃើញតែឥឡូវហ្នឹងហើយប៉ុណ្ណេះវិញហើយប៉ុណ្ណេះវិញយូរហើយនេះឈឺប៉ុន្មានឆ្នាំហើយកុំឆ្លើយថាមួយខែពីរខែ ពីមួយឆ្នាំជាង ឆ្នាំជាងមើលឡើង 2ឆ្នាំ ប៉ិនជំងឺនេះអីបន្តិចទៀតអាចឈុតដៃជើងអស់ធំពោះអូខេយកចឹងអត់គាត់ឡើយនឹងវាហ្នឹងឡើងតិចទៀតឆ្វិតដៃឆ្វិតជើងឬហើមដៃហើមជើងធំពោះវាចមុខវាចមាត់អូយសម្បូរមករយៈនេះពី3ខែនេះជួនណាងងងដៃងងងវាចមុខវាចមាត់វាចំហាយក្តៅខ្លាំងពេកចេះថាទៅមិនមែនគ្រូដឹងចេះថាលេងលេងក៏លោតត្រូវហើយញោមឯងណាអ្នកជំងឺណានោះណាអ្នកជំងឺនឹងឈឺណាហើយមើលបងប្អូនមើលមើលឈឺស្អីក៏ភើភើហ្នឹងមើលណាគេថាឈឺធ្វើទុកមិនក្នុងខ្លួនបានថតហ្នឹងហើយឈឺចឹងចឹងព្រមទៅពេទ្យ ទៅពេទ្យទិញថ្នាំប៉ាមស៊ីឡើងក្រឡើងក្រខ្លួនហ្នឹងណាក្រនៅទ្រព្យសម្បត្តិមួយធំទៀតខ្ញុំឲ្យមានទ្រព្យសម្បត្តិមួយធំមួយឬពីរទៀតធំហ្នឹងទ្រព្យសម្បត្តិអីហ៎ជីវិតហ្នឹងជីវិតហ្នឹងសម្បត្តិធំហ្នឹងតើបានជីវិតគេធ្វើមកតើបានជីវិតបាទក្រស្អីបងប្អូនមើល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 កភើភើយុម៉ានហើយចហាជាងចដូច64ច64ណាអរគុណអរគុណអរគុណច្រើនថ្ងៃនេះបងប្អូនជាពិសេសញោមនេះ64 64ថ្ងៃនេះធ្វើឲ្យបានគ្រូផេះគ្រូកាមសើគ្រូផេះគ្រូកាមថ្ងៃនេះដឹងមិនវាចេះទប់ដែរចេះតែនេះចេះមកនេះបាទតែអត់អីតាំងចិត្តតទៀតនឹងជួយរាជខ្មែរតទៀតបាទជួយតទៀតបាទធ្វើឲ្យសើបាទបាទនៅមកទៀតហើយមកប្រហែលក្រុមទៀតក្របាក់ខ្ញុំណាតែក្របាក់តែមិនប្រកាសថាអ្នកមាននឹងមានសេចក្តីសុខអត់តែអ្នកមានមានសេចក្តីសុខអត់អ្នកមានមានសេចក្តីសុខជាងអ្នកក្រអត់មានទេខ្ញុំណាមិនងាយទេបាទអ្នកមានខ្លះ មានដល់លុយមានដើរធ្វើបុណ្យធ្វើទានចែកអំណោយណានៃមានដល់មាសពេជ្រតឹងកឆេទៀតដល់មិនស្រួលមានសេចក្តីសុខចាញ់ញោមឯងចាញ់អ្នកជួកន្ទប់នៅទេខ្ញុំប្រាប់ញោមឯងទៅអ្នកខ្លះស៊ីហូបម្ហូបម្ដង100 2 300ដុល្លារតែអង្គុយស៊ីម្នាក់ឯងម៉ងម៉ងណាចឹងតិចទៀតខ្ញុំចុចដាក់ទឹកសណ្ដែកឥឡូវហើយញោមណាចាំមើលមកមួយក្រុមពីរក្រុមនេះសិនបាទមកដល់គ្រូផេះគ្រូកាមជាមកដល់គ្រូផេះគ្រូកាមជាកុំជឿពេកចាំមើលសិនចាំមើលសិនកុំអាចជឿ100%ពេកហើយលោកគ្រូផេះគ្រូកាមមុនផ្សេងហើយឥឡូវផ្សឹងអីចឹងទៅបាទតែការព្យាបាលរបស់ខ្ញុំនេះខ្ញុំចង់បានតែកាលមុនខ្ញុំមានសមត្ថភាពមិនឥឡូវហ្នឹងសូមឲ្យមានសមត្ថភាពចឹងទៀតតែបើអត់សមត្ថភាពខ្ញុំខុសពីគ្រូគេតើពីមុនមានសមត្ថភាពឥឡូវអត់សមត្ថភាពតែខ្ញុំចាញ់ពួកផ្លូវងឹតតិចខ្ញុំគួរធ្លាក់ឈាមងាប់មុខខ្ញុំតែឥឡូវហ្នឹងពួកខ្ញុំមាច្រើនណាស់ឥឡូវគេពងតែចាំមើលថ្ងៃណាម៉ោងណាគ្រូផេះគ្រូកាមធ្លាក់បាននេះធ្លាក់កម្លាំងណាអាមាពួកអមនុស្សខ្មោចពីវិសាចហ្នឹងក៏វាចង់លូកមកធ្វើបាបខ្ញុំមាគ្រូគ្រូដែលមួយចំនួនទូចអត់ល្អដែលយកលុយគេដើម្បីធ្វើបាបគេហ្នឹងវាចង់ហើយវាចង់បំផ្លាញព្រោះវាគិតថាគ្រូផេះគ្រូកាមហ្នឹងបំបែកឆ្នាំងបាយគេតែខ្ញុំអត់ខ្វល់ទេខ្ញុំងាប់ថ្ងៃណាខ្ញុំចាញ់គេថ្ងៃណាខ្ញុំអត់ខ្វល់គ្រូខ្ញុំនេះលោកតាធំទាំង8ទិសរួមច្រើនទិសដាក់ហាសនាមហ្នឹងគ្រូផេះគ្រូកាមតែបើខ្ញុំគិតខ្លួនឯងដាក់ឈ្មោះចឹងអត់ទាន់ត្រូវល្អទៀតដាក់ឈ្មោះមួយទៀតបានត្រូវល្អបាទគ្រូត្រៀមនាទីត្រៀមមកងាប់បាទហ្នឹងបានត្រូវល្អហ្មងបាទហ្នឹងគ្រូចឹងត្រូវព្រោះខ្ញុំមើលខ្ញុំរាល់ថ្ងៃពេលណាខ្លះមកចុចហ្នឹងអីហ្នឹងពេលណាខ្លះឡងខ្ញុំគប់គប់ក្លៀកគប់កំពង់កគប់ចង់ដាច់ខ្យល់ភ្លាមគប់ច្រាលរហួតហ្មងតែបើទប់អត់ទាន់ឈាមវភ្លាមខ្ញុំណាងាប់មួយអំពេចភ្លាមបាទហ្នឹងវាចឹងណាហើយអាពួកមៀវាច្រើនណាខ្ញុំណាវាតាមផ្ចាញ់តែអត់ខ្វល់ទេបើទោះច្បរមីគ្រប់អង្គធំធំយកខ្ញុំមកជាព្រោះសัตว์ជួយមនុស្សលោកដែលគ្នាអត់អត់អត់លុយទៅពេទ្យអត់លុយទៅណាធំធំជួយឲ្យខ្ញុំឲ្យបានព្រោះសัตว์ដល់ពេលនាទីណាលោកអត់ជួយងាប់ទៅចឹងមកពាក្យម៉មហ្មងដូថាញោមខ្ញុំអាចចាំទេតើខ្ញុំរស់បានដល់ពេលណាខ្ញុំចាំពាក្យនឹងមួយអត់ភ្លេចបាទតើខ្ញុំរស់បានដល់ពេលណារស់បានដល់ពេលណាដែលយើងនៅតែមានសមត្ថភាពរហូតទៅបាទតែចាញ់គេមិនថាយប់មិនថាថ្ងៃទេញោមណាបាទមិនថាយប់មិនថាថ្ងៃទេតែគ្រាន់តែខ្ញុំគិតក្នុងចិត្តខ្លួនឯងមួយថាមាឆ្ងាយមាផ្លូវរងឹតក៏ដោយមាផ្លូវភ្លឺក៏ដោយមាឆ្ងាយច្រើនខ្ញុំអត់ខ្លាចតែខ្លាចបំផុតអាមាគៀកក្លៀកបាទហ្នឹងបាទអញ្ចឹងញោមឯងមកដល់ទីនេះកន្លែងនេះកន្លែងចាប់យកអ្នកមានឧបនិស្ស័យបើមកបើចាយដន់អីមិនមែនថាមកជា100%បើមកចាយដន់នេះជាមិនមែនធ្វើបានជាទៅមុខទៅវិញនឹងជាហើយរកទួទៀនកាក់កបមានលៀបមានជ័យទៀតច្រើនតែអញ្ចឹងមកកន្លែងនេះយោមិនមែនមកយកតែជាមួយទេហើយជំងឺបងប្អូនត្រូវដឹងមកគ្រួសារមាន5នាក់10នាក់ក៏ដោយបើមានអ្នកឈឺពិតប្រាកដម្នាក់ឈឺអាងឺពិតប្រាកដអ្នកណាឈឺអ្នកហ្នឹងហើយតែបើមានអាងឺផ្លូវងឹតរៀលដាលទាំងអស់ទាំងមុខរបររៀលដាលទាំងអស់ហើយញោមឯងនេះញោមនេះតាមមើលតាមពលឺហ្នឹងណាពលឺវិជ្ជាចកីពលឺចុះពលឺឡើងហ្នឹងឈឺហ្នឹងមិនមែនត្រឹមញោមឯងមួយមានអ្នកមុនខ្លះនេះគិតមើលមានទេមានអ្នកមុនទេមានអ្នកមុនឈឺចេះឈឺចុះអីដូចញោមឯងហ្នឹងហ៎មានទេម្ដាយនៅហ៎បុកនៅហ៎បាទការស្លាប់នេះស្លាប់យូរនៅយ៉ាងចុះម្ដាយញោមត្រូវមិនបាទដល់កើតអញ្ចឹងណោះកូនអញ្ចឹងញោមឯងមកនេះគោម្ដងញោមឯងនេះមកនេះមានតែមួយគត់ជូនមកមើលជួយមួយហ្នឹងតែมันប្រកាសទេមកស្រួលបានផលញោមឯងដែរទៀតណាហេសូយនៅទីនេះមិនថាអ្នកនឹងស្ថានៈអីឋានៈអីពលបាលតោពលបាលត្រីស័ក1ស័ក2ស័ក3ស័ក4ស័ក5កាយ1កាយ2កាយ3កាយ4អីទេមកច្រើនណាស់បានផលបាទបានផលមកកន្លែងនេះហ៎បាទមកកន្លែងនេះបើយើងអត់ឈឺអីទេយើងចាប់យើងមកចាប់ជាប់បានទាំង4ចំណុចតិចទៀតខ្ញុំឲ្យបានហូបទឹកកណ្ដែកដែរឡចាប់ជាប់បាន4ចំណុចព្រោះមនុស្សម្នាក់ម្នាក់ត្រូវការ4ចំណុចទី1គេមើលមកយើងអាណិតទី2គេមើលមកយើងស្រឡាញ់ទី3គេមើលមកយើងខ្លាចទី4មើលមកយើងទុកចិត្តមានទាំង4ចំណុចហ្នឹងលៀបដល់យើងហើយខ្ញុំណាអត់4ចំណុចហ្នឹងទេគេសក់ពាក់លុយគេមិនសងដែរទឹកខ្ចីលុយគេគេមិនឲ្យទេមេកោយមើលមកយើងឃើញតែស្អុយហ្នឹងបាទស្អុយហ្នឹងយើងចាប់អា4ចំណុចហ្នឹងបានផលហើយតិចទៀតតែអ្នកមកហូបទឹកសណ្ដែកបានហូបទាំងអស់គ្នាតែអ្នកខ្លះមកល្បីរឿងទឹកសណ្ដែកសុំលោកអត់ឲ្យយកមកឲ្យហូបផងខ្ញុំមិនយកមកឲ្យបានសុំនោះនៅក្នុងធុងគេលក់ទិញប្រហែលប៉ុងហូបទិញទៅអញ្ចឹងអញ្ចឹងហើយដៃហ្នឹងគឺចង់វាចង់អីមិនអូខ្វេហ្មងពីមុនអត់នឹងណាទឹមខ្វេហ្មងខែដៃហ្នឹង ឆ្នាំ ហ៎ប្រហែលឆ្នាំចុះជើងមានខ្វេខ្លះហ៎ដូចទៀតមើលជើងអូជើងដែរទៀតអាក្តៅក្តៅខ្លាំងប៉ុន្តែអាក្តៅពេទ្យយកអីមកវាស់ដឹងទេណានេះក្តៅផ្លែងឹតតែអាក្តៅពិតប្រកបក្តៅពេទ្យយកមកវាស់ដឹងបើក្តៅពេកក៏ដូចគ្នាដែរវាធ្វើឲ្យចេះចុះអញ្ចឹងមិនមែនក្មេងក្មេងក្តៅខ្លាំងយើងមើលមិនទាន់បកាច់ឆ្កន់ទៅចេះទៅចុះអញ្ចឹងក្តៅពិតប្រកបក៏អញ្ចឹងដែរមិនអីទេតិចទៀតលេងលេមាត់ហ្នឹងមាត់ក៏រវាទៀតមាត់នេះបើវាខាងណាបើវាខាងស្ដាំផ្ទះខាងឆ្វេងមកម៉ាំងមកលេងវាចាហើយមានប្រពន្ធអត់មានតែអត់នៅនៅជុំនេះ កណានេះជុំនេះហើយកូនម៉ានហើយយកមកប្រពន្ធអត់មកបើនៅលក់ចាប់រួយទៀតលក់ចាប់រួយលក់អីគេខ្ញុំអត់យល់អាចាប់រួយនេះលក់កភ្លើងលក់កបាត់មែនអញនិយាយលេងខ្ញុំណាខ្ញុំចង់បានសើចទេឡើយបានសើចទេបាយខ្ញុំណាមើលបាយមើលទឹកអីបាទបងប្អូនខ្មែរយើងក្នុងប្រទេសក្រៅប្រទេសទាំងអស់ចូលចាំថាមនុស្សយើងម្នាក់ម្នាក់មិនមែនមានលុយឬមានអីស្អីឡានមានស្អីស្អីមិនមិនមែនមែនមានលុយមានអ្វីអ្វីទាំងអស់ហ្នឹងបងប្អូនណាច្រើនពាក្យគេនិយាយលេងថាមានលុយប្រើខ្មោចកិនម្សៅក៏បានណាមិនទេបងប្អូនណាពាក្យចាស់និយាយមកត្រូវតែមិនអាចត្រូវទាំងអស់បានទេបាទមានលុយយ៉ាងម៉េចក៏ដោយតែមិនអាចយកលុយមកទិញអ្វីអ្វីបានគ្រប់យ៉ាងដែលយើងតម្រូវការទេបាទសំខាន់มันអាចទិញសេចក្តីសុខបានទេបាទតែសំខាន់យើងចេះឲ្យពេលវេលាបាទយកពេលវេលាមកធ្វើឲ្យមានតម្លៃបាទកុំយកពេលវេលាមកគិតអ្នកដទៃច្រើនជាជាងគិតជីវិតសុខភាពនិងគិតសេចក្តីសុខខ្លួនឯងដូចគ្រូផេះគងកាមគ្រូផេះគងកាមយកពេលវេលាគិតអ្នកដទៃគិតខ្មែរគិតរិះខ្មែរមិនប្រកាន់ពូជសាសន៍បាទសំខាន់បានមើលគេជាមួយមួយអសบายចិត្តបាទភ្លេចងាកមើលខ្លួនឯងបាទជួយគេបានតែជួយខ្លួនឯងអត់បានណាប្រយ័ត្នបងប្អូនណាបាទដូចអស់លោកអ្នកមានមួយចំនួនទូចនៅខាងអនឡាញអនអីហ្នឹងមានលុយអាចយកលុយទៅធ្វើបុណ្យយកទៅចែកអំណោយបានតែមានលុយមិនអាចទិញសេចក្តីសុខខ្លួនឯងបានទេបាទធ្វើអ្វីសំខាន់គឺស្គាល់ខ្លួនឯងឲ្យច្បាស់បាទបាទអញ្ចឹងនាទីបញ្ចប់នេះខ្ញុំបាទគ្រូផេះគ្រូកាមសូមគោរពលាបងប្អូនទាំងអស់បងប្អូនណាបាទហើយក៏សូមជូនពរដល់បងប្អូនខ្មែរអស់បាទអរគ្នាក្នុងប្រទេសក្រៅប្រទេសទាំងអស់ថ្នាក់ដឹកនាំគ្រប់ស្ទួងគ្រប់ស្ថាប័នប្រសងគ្រប់អង្គគ្រប់វត្តអារាមសូមជូនពរមានសេចក្តីសុខសំខាន់គឺមានសេចក្តីសុខក្នុងក្រុមគ្រួសារបាទសំខាន់ទៅទៀតគឺមានចិត្តបុណ្យចិត្តធម៌បាទជួបតែចំណងល្អឈ្នះអស់ជំងឺជីស្កាត់ទាំងពួងឈ្នះអមានចង្រៃបាទសេចក្តីសុខសូមអរកាយគោរពលា